ក្តៅក្តៅសម្ដេចតេជោហ៊ុនសែនប្រកាសថាមិនបន្តដំណែងជានាយករដ្ឋមន្ត្រីកម្ពុជាក្នុងអាណត្តិថ្មីទេសម្ដេចតេជោហ៊ុនសែនប្រកាសថាសម្ដេចមិនបន្តដំណែងជានាយករដ្ឋមន្ត្រីនៅក្នុងអាណត្តិថ្មីនោះឡើយនេះបើយោងតាមការថ្លែងការណ៍ពិសេសរបស់សម្ដេចតេជោនៅថ្ងៃទី26ខែកក្កដាឆ្នាំ2023នេះយោងតាមប្រសាសន៍សម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាបន្ទាប់ពីសម្ដេចលែងជានាយករដ្ឋមន្ត្រីសម្ដេចនឹងបន្តជីវិតនយោបាយជាប្រធានគណៈបកប្រជាជនកម្ពុជាជាប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រនិងជាប្រធានព្រឹទ្ធសភាហើយតំណែងនាយករដ្ឋមន្ត្រីថ្មីគឺឯកឧត្តមហ៊ុនម៉ាណែតចាសម្ដេចតេជោហ៊ុនសែនបានប្រកាសមិនបន្តធ្វើជានាយករដ្ឋមន្ត្រីទៀតទេហើយតំណែងនាយករដ្ឋមន្ត្រីថ្មីគឺបានទៅលើឯកឧត្តមហ៊ុនម៉ាណែត